សួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការបើកត្រឡប់មកវិញដែលថ្ងៃនេះគឺខ្ញុំមានដំណឹងល្អមួយសម្រាប់ប្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងបងប្អូនដែលកំពុងតែធ្វើការប្រើប្រាស់ជាមួយនឹង Binance នេះគឺជាមុខងារមួយដែលយើងហៅថា Megadrop ហើយតាក់ទងជាមួយនឹង Megadrop នេះខ្ញុំធ្លាប់បានធ្វើការបញ្យល់ទៅកាន់អ្នកទាំងអស់គ្នាម្ដងរួចមកហើយនៅពេលដែលវាឡាញលើកដំបូងហើយនេះគឺជាបច្ចេកទី2ហើយ So តាក់ទងមកបច្ចេកមួយនេះគឺខ្ញុំនឹងប្រាប់ដល់ពីរបៀបនៅក្នុងការ farm ទៅលើ token ដែលធៀប list ដែលចូលរួមជាមួយនឹង Megadrop ពីព្រោះតាក់ទងជាមួយនឹងមុខងារមួយនេះវាលើសពី line pool line pair ទៅទៀតដែលបងប្អូនមិនត្រឹមតែធ្វើការ stake ដើម្បីទទួលបានការក៏ដូចជាកាក់ដែលធៀបនឹង list ហ្នឹងទេគឺបងប្អូនក៏អាចធ្វើជាមួយនឹង quest ដែលគេដាក់មកដើម្បីទទួលបានជាមួយនឹង token ទាំងអស់ហ្នឹងនៅពេលដែលវា list ផងដែរ Soតែតើជាមួយបងប្អូនដែលគាត់អត់ទាន់បានស្វែងយល់ពី Megadrop ខ្ញុំមកធ្វើការ explain ដល់អ្នកជំនុំសិនអ្វីទៅជា Megadrop បែរណា Megadrop នេះវាគឺជាមុខងារមួយដែលយើងអាចនិយាយបានថាសម្រាប់ធ្វើការប្រកាសក៏ដូចជាការចាប់ដើមជាមួយនឹង token ថ្មីតែម្ដងនៅលើ exchange ដ៏ធំមួយនេះរបស់ Binance តែម្ដងបងប្អូននឹងទទួលបានបទពិសោធន៍ថ្មីជាមួយនឹង Megadrop នេះក៏ដូចជាអាចឲ្យយើងធ្វើការរកចំណូលអំឡុងពេលដែល Megadrop ចាប់ដើមអាចឲ្យយើងប្រើប្រាស់ជាមួយនឹងមុខងារ Binance Earn នៅក្នុងការទទួលបាន token ថ្មីហើយជាមួយនឹងការធ្វើទៅលើ Quest Web3 Wallet ផងដែរតែតើជាមួយ Megadrop នេះវាអាចនិយាយថាវាប្រមូលផ្ដុំដោយចំណេះដឹងថ្មីយើងអាចស្វែងយល់តែតើជាមួយនឹង Web3 ជាដើមវាព្រោះវាមាន Quest តែតើជាមួយនឹង Web3 ហើយយើងអាចទទួលបានជាមួយនឹងប្រាក់រង្វាន់ក៏ដូចជាយើងអាចទទួលបានជាមួយនឹងបទពិសោធន៍ទៅកាន់អ្នកដែលគាត់កំពុងតែប្រើប្រាស់ជាមួយនឹង Binance ចំនួនថ្មីដែលមិនទាន់បានស្វែងយល់ពី Web3 ផងដែរឥឡូវខ្ញុំមកធ្វើការបញ្យល់អ្នកនរនេះពី Megadrop ដែលកំពុងតែឡាញនៅពេលនេះយើងហៅវាថាជាបច្ចេកទី2អញ្ចឹងណាវាមានឈ្មោះថា Lista token វត្តមានរបស់ token មួយនេះយើងធ្វើការស្វែងយល់សិនដែលនេះគឺជាបច្ចេកទី2ហើយតើតើជាមួយ Megadrop ដែលបងប្អូនអាចទៅចូលរួមបានហើយចាប់ពីថ្ងៃដែលខ្ញុំចេញវីដេអូនេះតទៅគឺអាចចូលរួមបានធ្វើម៉េចបានយើងអាចចូលរួមជាមួយនឹងបច្ចេក Lista token នេះបានទី1បងប្អូនអាចចូលរួមបានដោយគ្រាន់តែបើកជាមួយនឹង app Binance របស់អ្នកនរអស់គ្នាសម្រាប់អ្នកដែលអត់ទាន់ register អាច register តាមរយៈតំណ link ខ្ញុំបានសម្រាប់អ្នកដែលគាត់ register ហើយ verify ហើយគឺចូលទៅកាន់ Binance បន្ទាប់មកចុចពាក្យមកហើយ check up កន្លែង Megadrop ហ្នឹងគឺអ្នកអង្គឃើញបច្ចេកទី2គឺ Lista ហ្នឹងចូលទៅគឺអ្នកអាចធ្វើការទី1គឺ lock ទៅលើ BNB របស់អ្នកនរអស់គ្នាដែលកំពុងតែ hold ដូចតែខ្ញុំប្រាប់ចឹងបើសិនជាអ្នក support ជាមួយនឹង Binance អាចធ្វើការ hold ជាមួយនឹងកាក់ BNB ទៅគឺអាចទទួលបានការហើយអាចចូលរួមជាមួយនឹង Line Pad Line Pool ក៏ដូចជា Megadrop ជាដើមដើម្បីទទួលបានប្រាក់រង្វាន់បន្ថែមទៀតតាក់ទងជាមួយនឹងការយើងរុញរបៀបដូចអានេះយើងយកលុយទៅដាក់ធនាគារដើម្បីទទួលបានការអញ្ចឹងអ្នកទាំងអស់គ្នាហើយតាក់ទងជាមួយនឹងការវិនិយោគមួយនេះខ្ញុំបញ្ជាក់ដល់អ្នកថាវាមានហានិភ័យតិចមែនតើប៉ុន្តែយ៉ាងម៉េចមិញខ្ញុំចង់អ្នកសម្រាប់ចិត្តបានតែខ្លួនឯងខ្ញុំមិនបានទៅណែនាំឬមួយក៏ព្យាយាមឲ្យអ្នកនរទៅធ្វើរឿងទាំងអស់គាត់ថាវាហានិភ័យតិចហានិភ័យ 1% នោះគឺពេលដែល Binance ដួលតែវាអត់បញ្ហាទេអ្នកនរគ្នាអញ្ចឹងពេលណាដែលវាមាន Megadrop មាន Line Pool Line Pad ចាំយើងយក BNB ទៅដាក់ទៅពេលណាដែលវាចប់យើងលក់ BNB ហ្នឹងយកលុយដូរវិញទៅគឺពេលដែលយើង lock ហ្នឹងគឺយើងទទួលបានការអញ្ចឹងយើងអាច lock តាមរយៈថ្ងៃដែលគេដាក់យើងចង់ lock ប្រហែលថ្ងៃ90ថ្ងៃ30ថ្ងៃក៏ដូចជា120ថ្ងៃមកចប់ថ្ងៃវាគឺយើងនឹងទទួលបានការទាំងអស់ហ្នឹងហើយយើងបានទាំង token ថ្មីទៅពេលដែលវារៀបនឹង list ផងដែរបាទទី2ធ្វើម៉េចបានយើងអាចទទួលបានបន្ថែមទៀតអស់មើលក្រុមដែលនឹងឃើញពី Quest Web3 អញ្ចឹងបងប្អូនគ្រាន់តែបើកមកចូលទៅក្រុមហ្នឹងទៅហើយមើលតាមការណែនាំដែលខ្វះតកតសម្បង Web3 របស់គេដែលគេដាក់ឲ្យយើងធ្វើជាខ្លះដើម្បីទទួលបានការ complete ជាមួយនឹង Web3 ហ្នឹងចឹងពេលដែលបងប្អូន complete ក៏បងប្អូនទទួលបាន reward បន្ថែមទៀតផងដែរតកតជាមួយ token ថ្មីនៅពេលដែលវា list នឹងតែម្ដងបាទចឹងតកតជាមួយ Lista Megadrop នេះវានឹងបញ្ចប់នៅថ្ងៃទី19ខែ6ខាងមុខហ្នឹងហើយអ្នកទទួលបានរង្វាន់ហ្នឹងចូលទៅក្នុង Binance Spot Wallet របស់អ្នកទាំងអស់គ្នាហើយបងប្អូនអាចធ្វើការស្វែងយល់ពី Megadrop នេះក៏ដូចជា Quest Web3 ហ្នឹងបន្ថែមតាមរយៈតំណ link ហ្នឹងក្រុមហើយបើយល់កន្លែងនេះអាចចូលទៅក្នុងក្រុម Telegram តាក់ទងជាមួយនឹង Crypto តាក់ទងជាមួយនឹង Binance របស់ខ្ញុំតាមរយៈតំណ link ហ្នឹងក្រុមនេះនៅក្នុង YouTube Channel របស់ខ្ញុំហើយមួយទៀត ខ្ញុំចង់បញ្ជាក់ឡើងថាបើសិនជាបងប្អូនមិនទាន់មានគណនី Binance អាចចុះឈ្មោះតាមរយៈដំណើរលីងខ្ញុំបានដោយសារតែខ្ញុំមានអ្នកដែលគាត់ចុះឈ្មោះជាមួយខ្ញុំច្រើនមែនតើអញ្ចឹងយើងសឹងតែខ្លាចទៅជាសហគមន៍មួយនៅក្នុងការចែកម្លេចនេះទៅវិញមកនៅលើក្រុម Telegram របស់យើងឯងតែយើងអត់ចែកម្លេចពីការវិនិយោគឯងការវិនិយោគត្រូវតែរៀនស្វែងយល់ខ្លួនឯងហើយបើចង់រៀនស្វែងយល់ពីការវិនិយោគអាចទៅមើលវីដេអូនៅលើ YouTube ខ្ញុំបានខ្ញុំណែនាំដល់អ្នកនរគ្នាប៉ុន្តែខ្ញុំមិនប្រាប់អ្នកនរពីរបៀបនៅក្នុងការវិនិយោគទៅលើគោលដៅណាមួយគឺអ្នកនរសម្រេចចិត្តបានដោយខ្លួនឯងខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាការវិនិយោគរបស់អ្នកនរនេះត្រូវតែមានទំនួលខុសត្រូវដោយខ្លួនឯងមិនថាចំណេញឬមួយក៏ខាតគឺទទួលខុសត្រូវដោយខ្លួនឯងអូខេហើយតេតតជាមួយនឹងការងាររបស់ខ្ញុំខ្ញុំគ្រាន់តែណែនាំតេតតជាមួយនៅមុខនេះថ្មីក៏ដូចជារបៀបនៅក្នុងការប្រើប្រាស់Binanceជាគោលតែប៉ុណ្ណោះខ្ញុំនឹងមិនណែនាំឲ្យអ្នកទៅវិនិយោគទៅលើកាក់ណាមួយឬមួយក៏ការវិនិយោគទៅលើអ្វីមួយដោយអ្នកនរត្រូវតែធ្វើតាមខ្ញុំនោះទេមុននឹងវិនិយោគអីមួយសូមធ្វើការ research ដោយខ្លួនឯងហើយមានទំនួលខុសត្រូវដោយខ្លួនឯងគេហៅថា invest with your own risk អរគុណអ្នកសម្រាប់ការតាមដានវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយប្រសិនជាមាន line pad line poll ក៏ដូចជា Megadrop និង event ថ្មីៗរបស់Binance បន្តទៀត Bye bye Peace